ថ្ងៃនេះយើងវិលត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីពី CRKH Talk ថ្ងៃនេះយើងនឹងចែករំលែកអ្នកនរគ្នាថាតើអ្នកនរគ្នាអាចរក resource រៀន free អាចទទួលបាន certificate completion ក៏ដូចជាមិនត្រឹមតែ completion ណាមានទាំង certified ទៀតអ្វីដែលយើងនឹងចែករំលែកថ្ងៃហ្នឹងហើយ free អូខេ completely free អូខេតោះអញ្ចឹងខ្ញុំគិតថាដោយសារខ្ញុំមកពី background network អញ្ចឹងវីដេអូពីច្រើនគឺនឹងផ្ដោតទៅលើ network ថ្ងៃហ្នឹងអូខេហើយអាចមានទៅ cloud ទៅអីបន្តិចបន្តួចខ្ញុំគិតថាវាសិតជា topic ដែលអ្នកនរគ្នាត្រូវដឹងហើយគួរតែរៀនបន្ថែមអូខេបើអត់ទាន់ចេះទេយើងអាចរៀនបន្ថែមហើយសម្រាប់អ្នកចេះហើយអាចមកគោមើល through ក៏បានដែរល្អដែរណាអូខេដើម្បី review refresh ផងដែរអូខេមកឥឡូវវីដេអូមេរៀនទី1ឬក៏ខុសទី1ដែលយើងនឹងលើកមកនិយាយគឺខ្ញុំគិតថា Linux សំខាន់មែនទែនណាអញ្ចឹង Linux សំខាន់មែនតើអ្នកនរគ្នាជា programmer network នេះអីគឺឥឡូវហ្នឹងសម័យឥឡូវគឺគួរតែអាចចេះ Linux មួយដែរអញ្ចឹង Linux គឺពីខាង Cisco គេ provide ខ្ញុំអត់មាន promote ឲ្យណាទេវិជាភាសាទៀតអញ្ចឹងខុសនេះគឺ free ហើយចែករំលែកដល់អ្វីដែលខ្ញុំបានរៀនទៅអ្វីខ្ញុំបានរៀនហើយសាកល្បងអស់ហើយឃើញវាល្អហើយយកមកចែករំលែកណាអូខេមកកំវិញឆ្ងាយពេកឥឡូវយើងចូលមកតែម្ដងមេរៀនទី1របស់យើងគឺនិយាយអំពី Linux អូខេ Linux នេះគឺ basic មែនទែន unhatch គឺមាន beginnerអូខេយើងអរគ្នារៀនទៅចូលមកហើយយើងនឹងដាក់ link អ្វីដែលខ្ញុំនិយាយថ្ងៃហ្នឹងពេលហ្នឹងគឺយើងដាក់ link នៅក្នុង description ទាំងអស់អូខេអញ្ចឹងទី1គឺ Linux អនហានេះគឺ very basic ហើយមេរៀនរបស់គេគឺយើងគេ provide បញ្ជារៀនយើងពី basic configuration អីគេ Linux ឲ្យយើងស្គាល់ពី interface អីផ្សេងហើយ history អីអញ្ចឹងទៅហើយខុសនៅក្នុងហ្នឹងគឺ provide free ណា free ហ្នឹង free អីគេគឺ free lab តែម្ដងណាមានម៉ាស៊ីនUbuntu នៅក្នុងហ្នឹងគឺឲ្យយើងអាចអនុវត្តបាន free តែម្ដងអូខេ8ម៉ោងទេហើយល្អមែនទែនបងប្អូនចុះឈ្មោះមកណាបើអ្នកអត់ទាន់មានទេគឺចុះឈ្មោះពេល sign in ឬអីហើយមិន sign in យើងអាច sign up តែម្ដងកន្លែងនេះអូខេ sign up ជាភាសាអង់គ្លេសមកចប់ហើយខ្ញុំអត់បរៀនទេរបៀប sign up អូខេហើយមេរៀនបន្ទាប់ទៀតគឺ level វា intermediate ដូចយើងឃើញ level កន្លែងនេះអញ្ចឹងគឺ intermediate វាបន្តពីមេរៀនទី1ដែលយើងនិយាយមុនហ្នឹងហើយអានេះគឺល្អខ្លាំងអូខេអ្នកនរគ្នាគឺ cover សឹងតែថារៀនចប់ខុសហ្នឹងគឺអ្នកនរគ្នាអាចមានសមត្ថភាពអាចធ្វើការអាចយកទៅប្រើប្រាស់បានមែនទែនហ្មងអ្នកនរគ្នាហើយវា align ជាមួយនឹង LPI ណាបើយើងរៀនចប់អាហ្នឹងទៅគឺគេនឹងឲ្យបញ្ចុះតម្លៃ discount បើករណីយើងចង់ទៅប្រឡង certify អូខេប៉ុន្តែពេលចប់ខុសហ្នឹងគឺយើងបាន certificate of completion ស្រាប់ហើយអញ្ចឹងគឺគិតថាល្អមែនទែនអ្នកនរគ្នាហើយ Cisco អ្នកនរគ្នាដឹងហើយគឺទទួលស្គាល់អូខេ globally អូខេហើយនេះ Linux ណាហើយមិនមែនសម្រាប់តែអ្នក network system ណាCisco ក៏មានមេរៀនខ្ញុំគិតថាអ្នកខ្លះគាត់អត់បានចាប់អារម្មណ៍អញ្ចឹងណាសម្រាប់អ្នកដែលចូលចិត្ត programming ទៅខាង scripting ឬក៏ស្អីផ្សេងៗគឺគួរតែរៀនខុសមួយនឹងដែរអានេះ Python អូខេ Python free ដូចគ្នានៅលើ website របស់ Cisco ហ្នឹងគឺរៀន free បងប្អូនហើយ lab អីល្អមែនតើអនុវត្តអីគឺគិតថារៀនចប់គឺអាចយកមកប្រើប្រាស់បានតែម្ដងហើយក្រៅពី Python យើងក៏មាន JavaScript ដែរបងប្អូនអញ្ចឹងអូខេគួរតែអាចថាអ្នកផ្សេងទៀតដែលគិតថាល្អអាចសាកល្បងហើយឃើញល្អអាចចែករំលែកបន្តបានណាសម្រាប់ web development អូខេហើយ JavaScript ហើយល្អមែនទេបងប្អូនផ្ដោតលើ algorithm ផ្ដោតលើ develop application program ផ្សេងហើយពីច្រើនខុសទាំងអស់ហ្នឹងគឺ practical ហើយ real world ហ្មងយើងរៀនចប់ហើយយើងអាចស្វែងយល់បានហើយយកមកប្រើប្រាស់បានហ្មងក្រៅពី network ក្រៅពី programming អូខេបន្ទាល់យើងយល់អានឹងអស់ហើយខ្ញុំគិតថាមកបន្ទាប់ទៀតបើយើងចង់ move មក cyber security គឺមាន website មួយដែល practical មែនទែនហើយភាគច្រើនបញ្ជាក់ភាសាទៀតមេរៀនទាំងអស់ហ្នឹងគឺភាគច្រើនគឺ reading ត្រូវការឲ្យយើងអានច្រើនអូខេអត់មានជាវីដេអូទេហើយអានឲ្យអនុវត្តតែម្ដង lab អូខេបែបប្រភេទ lab ហ្នឹងហៅ practice base អញ្ចឹងណា lab base អូខេហើយ fun មែនទែនរៀន cyber ជាមួយនឹង try hack me ហ្នឹងគឺយើងគាត់ sign in sign up អីចឹងណាហើយយើងរៀនមក free ទាំងអស់មិនមែន free ទាំងអស់បងប្អូនវាមាន package ដែលបងលុយដែរប៉ុន្តែមេរៀនដែល free ហ្នឹងគឺវា good start មាន get started សម្រាប់យើងគឺល្អខ្លាំងហ្មងណាយើងអាច introduction យើង enroll ខុសមួយមកយើងនឹងរៀនបានពី cyber security បែបhand on ណា hand on អញ្ចឹងណាអូខេចឹងយើងអាចមើលគេដាក់ក្នុងហ្នឹងអញ្ចឹងណា learn and practice បងប្អូនហើយបើមានចម្ងល់អីអាចសួរនាំបានព្រោះខ្ញុំបានអនុវត្តច្រើនដែរក្នុងហ្នឹងអញ្ចឹងណាអូខេហ
ហើយក្រៅពីយើងរៀន hack រៀនអីយល់ពី security អ្នកនរគ្នាប្រហែលជាចាប់អារម្មណ៍ទៅ cloud ដែរហើយបើចាប់អារម្មណ៍ទៅ cloud ខ្ញុំគិតថាដោយសារតែមួយរយៈហ្នឹង cloud វាមានច្រើនប្រហែលអ្នកនរគ្នាស្គាល់ AWS ស្គាល់ Microsoft Azure ស្គាល់ Google Cloud Platform អីចឹងប៉ុន្តែមិនហើយជាមិនសូវឮពី Oracle តែប៉ុន្តែជាក់ស្ដែងគឺប្រហែលឆ្នាំចុងក្រោយនេះ Oracle គឺក៏ចាប់ផ្ដើមមានសន្ទុះមួយច្រើនដែរហើយមានក្រុមហ៊ុន Enterprise ប្រើច្រើនមែនទែនហើយជាពិសេសគឺ provide learning free សម្រាប់យើងអស់គ្នាណា learning free អស់គ្នាចឹងរៀននៅក្នុង website របស់ Oracle University ហ្នឹងគឺ free តែម្ដងហើយមិនត្រឹមតែ free ធម្មតាទាំងអស់គ្នាគឺ free certify cloud infrastructure របស់គេហ្នឹងគឺគេ free ឲ្យ foundation ហ្នឹងគឺ free ទាំងប្រឡងបានទទួលបាន certify មិនមែន certificate of completion ទេបងប្អូនឥឡូវខ្ញុំកំពុងរកឲ្យនេះខុសដំបូងមកគេ Oracle Cloud Infrastructure ហ្នឹងគឺវាស្មើនឹងបើយើង compare ទៅ AWS គឺ level របស់វានិងមេរៀនរបស់វាគឺប្រហាក់ប្រហែលទៅនឹងAWS Cloud Practitioner ហើយបើប្រៀបធៀបទៅនឹង Azure គឺ Azure Fundamental ហ្នឹងឯងគឺអ្នកនរគ្នាអាចទទួលបាន knowledge cloud ដែលអាច comparable ទៅកាន់ AWS អីបានអញ្ចឹងណាដាក់ក្នុង CV ទៅអត់ខុសទេអ្នកនរគ្នាអាហ្នឹងមួយ cloud ហើយបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ទៅខាង Microsoft មួយរយៈចុងក្រោយហ្នឹងភាគច្រើនចុងឆ្នាំអ្នកនរគ្នាអញ្ចឹង Microsoft គឺមាន Microsoft Virtual Training Day ហើយនៅក្នុង Microsoft Virtual Training Day ហ្នឹងគឺផ្ដោតទៅលើឲ្យយើងយល់ពី service របស់គេណាហើយមិនត្រឹមតែអ្នកនរគ្នាចូលរួមរៀន free ហើយបាន voucher ប្រឡង free តែហើយប្រឡង proctor exam ជាមួយ Pearson View ហ្មងអូខេហើយឧទាហរណ៍ខ្ញុំចាប់អារម្មណ៍ Azure មិនតែ Azure នេះបើឡើយខ្ញុំបដោតលើ Azure ប៉ុន្តែ business application security Microsoft 365គឺសិតតែមាន training day session របស់គេឧទាហរណ៍យើងចូលមួយ Azure មួយមកអូខេចឹងយើងចូលមួយ Azure មួយមកហើយយើងអាច register register ងាយស្រួលមែនតើឥឡូវឧទាហរណ៍ថាយើងឃើញissue fundamental សម្រាប់ថ្ងៃទី19ចុះព្រោះគេ train 2ថ្ងៃយើងត្រូវតែចូលរួមទាំង2ថ្ងៃហើយយើងនឹងទទួលបាន voucher ប្រឡង free ហើយ register អត់បាក់ទេដាក់តែឈ្មោះចូលមក email មកលេខទូរស័ព្ទ job role អីគេ company size អីគេ register job ហើយថ្ងៃហ្នឹងកុំភ្លេចយើងចូលរួមទាំង2ថ្ងៃហ្នឹងទៅយើងនឹងប្រឡងនេះទាំងអស់គ្នាfree តែម្ដងអូខេថ្ងៃហ្នឹងមានតែប៉ុណ្្នឹងហើយថ្ងៃបន្ទាប់ទៀតយើងនឹងចែករំលែកពីសញ្ញាបត្រ free ផ្សេងទៀតដែលមានប្រយោជន៍ច្រើនបងប្អូនគ្នាហើយអាចទុកចិត្តបានអូខេអរគុណច្រើនបាយបាយ